និទានរឿងខ្មោចតៃហោងកាល8ឆ្នាំមុនបុរសម្នាក់បានធ្វើដំណើរទៅលេងខេត្តមួយជាមួយមិត្តភ័ក្តិជាមួយគ្នាគាត់បានធ្វើដំណើរពេញមួយថ្ងៃឆ្លងកាត់ផ្លូវជាតិជាមួយផ្លូវដែលបត់បន្ទាប់ពីគាត់ធ្វើដំណើរច្រើនម៉ោងកន្លងផុតទៅអ្នកធ្វើដំណើរម្នាក់ក៏ល្វើយអស់កម្លាំងនឹងការធ្វើដំណើរជាច្រើនម៉ោងយប់នោះអ្នកខ្លះដែលសម្បូរលុយក៏រកផ្ទះសំណាក់ងូតទឹកសម្រាកផ្ទុយទៅវិញគាត់និងមិត្តភ័ក្តិ3នាក់ទៀតបានទៅស្នាក់នៅក្នុងផ្ទះមួយដែលជាផ្ទះគេទុកយាមចំការត្បិតអីចង់សន្សំលុយខ្លះដោយសារមានមិត្តម្នាក់ធ្លាប់រស់នៅស្រុកនេះហើយស្គាល់គេផ្ទះនោះវាមានសភាពទ្រុឌទ្រោមបន្តិចតែអាចទទួលយកបានពេលទៅដល់ពួកយ៉ាងក៏យករបស់របរទុកគ្រាន់តែដើរចូលដល់ក្នុងផ្ទះភ្លាមគាត់ហាក់ដូចជាមានអារម្មណ៍រស័ព្ទរសល់សល់តែគាត់គិតថាមកពីគាត់អស់កម្លាំងនឹងការធ្វើដំណើរពេកពេលល្ងាចបន្តិចពួកគាត់បានដើរកាត់ស្ពានដ៏វែងមួយក្រោយពីហូបអាហារពេលល្ងាចហើយពួកយើងក៏ធ្វើដំណើរថ្មើរជើងប្រមាណ3គីឡូម៉ែត្រពីទីរួមខេត្តដោយអស់កម្លាំងពួកយើងក៏ប្រះខ្លួនសម្រាកអ្នកខ្លះស្ដាប់ចម្រៀងត្បិតគេងមិនលក់ដោយសារផ្លេកន្លែងពី1នាទីទៅ1នាទីពួកគាត់បានជួបរឿងចម្លែកយ៉ាងច្រើនពេលគាត់គេងរលាវរកនឹងលក់គាត់ស្រាប់តែឮសូរមនុស្សគាស់ទ្វារហើយក៏ស្ងាត់ទៅវិញពេលនោះគាត់មិនអស់ចិត្តក៏ចេញទៅមើលស្រាប់តែមានខ្យល់ត្រជាក់ស្រែបមួយបានបក់កាត់មុខគាត់និងមិនឃើញនៅអ្វីឡើយគាត់ព្រឺក្បាលយ៉ាងខ្លាំងពេលនោះគាត់គិតក្នុងចិត្តថាគាត់កំពុងស្ថិតនៅក្នុងក្តីស្រមៃដោយដែលគាត់ធ្លាប់មើលប្រឡំលោកមានខ្មោចឡងពេលនោះគាត់ស្ទើរតែមិនជឿខ្លួនឯងហើយក៏ពង្រឹងភាពក្លាហានលួងខ្លួនឯងថាគ្មានខ្មោចណានោះទេព្រោះពួកយើងមានគ្នាដល់ទៅ4នាក់ទៅហើយប៉ុន្តែទោះជាយ៉ាងណាក្តីការដែលព្រឺក្បាលនោះនៅតែជាមន្ទិលក្នុងចិត្តគាត់ព្រោះធ្លាប់ឮចាស់ថាពេលខ្មោចនៅក្បែរតែងតែធ្វើឲ្យយើងព្រឺសម្បុរទោះជាយើងមើលមិនឃើញយ៉ាងណាក្តីដោយខៀលគិតច្រើនទៀតនាំតែបារម្ភច្រើនគាត់ត្រឡប់ចូលគេងវិញព្រោះមិត្តភក្តិគាត់បានគេងលក់អស់ទៅហើយដោយសារតែអស់កម្លាំងខ្លាំងដែរគាត់ក៏លង់លក់ទៅស្រាប់តែពេលណាគាត់មានអារម្មណ៍ត្រជាក់ចុងដៃចុងជើងហើយចាប់ផ្ដើមថប់ដង្ហើមហាក់ដូចជាមានអ្វីសង្កត់គាត់នឹងខ្លួនឡើងវិញប៉ុន្តែមិនអាចក្រោករួចឡើយនិយាយក៏ហៅមិត្តភក្តិឲ្យជួយក៏និយាយមិនឮសំឡេងទម្ងន់កាន់តែធ្ងន់តេរហូតដល់ដកដង្ហើមលែងរួចគាត់បានប្រឹងកម្រើកមេដៃមេជើងក៏រើរួចទាំងបែកញើសស្រាក់គាត់ដឹងវិធីនេះព្រោះគាត់ធ្លាប់ត្រូវខ្មោចសង្កត់ជាញឹកញាប់ខ្មោចសង្កត់នេះតាមវិទ្យាសាស្ត្រថាមកពីចលនាឈាមដើរមិនស្រួលបានប្រមាណជា10នាទីក្រោយពួកគាត់ឮសូរសម្រាប់ជើងមនុស្សដើរស្រាលជុំវិញផ្ទះម្ដងខាងលិចម្ដងខាងកើតគាត់នៅតែគេងមិនលក់គាត់ដាស់គ្នាក្រោកឡើងដើម្បីចេញទៅមើលទាំងចិត្តបារម្ភប្រហែលជាមានចៅត្រៀមលួចរបស់អីហើយព្រោះពួកយើងជាអ្នកទេសចររមែងមានរបស់សំខាន់ច្រើនជាក់ជាមិនខានគាត់ដាស់សុភមិត្តម្នាក់ទៅមើលតែគ្រាន់តែប្រុងបើកពិលស្រាប់តែគាត់ឃើញស្រមោលខ្មៅស្ទង់ឈរនៅចុងជើងពួកយើងទាំង4ជាចៃដន្យអាក្រក់ពិលនោះក៏បើកមិនភ្លឺគាត់ក៏យកពិលទូរស័ព្ទបញ្ចាំងទៅមើលតែមិនឃើញអ្វីឡើយគាត់បដូរការគិតរបស់ខ្ញុំថាសំឡេងឮពីខាងក្រៅនោះមិនមែនជាសំឡេងមនុស្សឡើយគាត់ក៏ដាស់សេននិងតារាមិត្តភក្តិគាត់2នាក់ទៀតឲ្យក្រោកព្រោះគាត់ចាប់ផ្ដើមមានអារម្មណ៍ថាពួកយើងត្រូវខ្មោចលងហើយអ្វីមិនទាន់បញ្ចប់នោះទេបន្ទាប់ពីគាត់ឃើញស្រមោលនោះគាត់ព្រឺសម្បុរពីក្បាលដល់ចុងជើងនិងឮសំឡេងបើកទ្វារជាមួយនឹងសំឡេងព្រឹបនៃសម្រាប់ជើងសំឡេងឆ្កែក៏ចាប់ផ្ដើមលូយ៉ាងទ្រហឹងបណ្ដាក់គ្នាតាមចង្វាក់ខ្ពស់ទាបដែលធ្វើឲ្យអារម្មណ៍កាន់តែជ្រួលច្របល់សំឡេងបើកទ្វារប៉ុន្តែពួកយើងឮតែសំឡេងតែប៉ុណ្ណោះព្រោះមិនឃើញទ្វារបើកតាមសំឡេងនោះឡើយផ្ទុយទៅវិញព្រឹត្តិការណ៍នេះធ្វើឲ្យគាត់កាន់តែរន្ធត់ពួកគាត់ទាំង4នាក់ចាប់ផ្ដើមរួញចូលគ្នាពី1នាទីទៅ1នាទីកន្លងទៅដល់សែនយូរអំពូលភ្លើងដែលបានបិទកាលពី1ម៉ោងមុនក៏ភ្លឺឡើងវិញគាត់មិនសូវជាខ្លាចដូចជាមិត្តគាត់3នាក់ទៀតនោះទេព្រោះគាត់ធ្លាប់ឃើញជាញឹកញាប់នឹកដល់កន្លែងនេះ
គាត់នឹកដល់កាលដែលគាត់ត្រូវខ្មោចឡងលើកដំបូងហើយស្នាក់នៅផ្ទះមិត្តភ័ក្តិអញ្ចឹងដែរកាលនោះម៉ោងប្រហែលជា10 យប់គាត់គេងនៅក្រោមផ្ទះដោយមិនមានជញ្ជាំងបាំងឡើយពេលកំពុងសំងំគេងហើយប្រែធ្វើគាត់បើកភ្នែកទៅឃើញស្រមោលសស្ទង់ហាក់ដូចជាផ្សែងកំពុងរំកិលមកកន្លែងដែលគាត់ដេកអ្វីដែលគាត់ស្មានមិនដល់នោះគឺដើរដោយមិនមានជើងឡើងអន់គាត់ក្រោកឡើងងាករកពិលបញ្ចាំងតែពេលមើលម្ដងទៀតក៏បាត់ស្រមោលនោះទៅស្អែកឡើងប្រាប់គេទៅបានដឹងថាគាត់ត្រូវខ្មោចឡងបើដឹងថាខ្មោចយប់នោះច្បាស់ជាមិនហ៊ានគេងទៅវិញឡើយគិតទៅសំណាងមួយយ៉ាងដែរសូមរងចាំនៅភាគបន្ត